បណ្ដាជាការពិតបងប្អូនដែលចង់បានរៀនស្អាតនិមធនីមកសោះមិញភីអត់ feedback ចាពីមុន75គីឡូពីមុន76ឥឡូវសោះ65ទេមិនយាយបានគាត់មានគាត់នៅនៅចង្កត់ផ្សាយពួកអើគាត់លពលភីគាត់ជាម្ចាស់សម្អាងការពីមុនហើយគាត់នេះគាត់ញ៉ាំកាហ្វេនិង fiber មួយឈុតមួយឈុតទេអស់46នាទីពីមុន76គីឡូឥឡូវសោះ65គាត់ជាម្ចាស់សម្អាងការច្បាស់ហ្មងអ្នកអកាំងគីឡូមួយឈុតហ្នឹងគឺពី4គីឡូ6គីឡូ8គីឡូ10គីឡូ11គីឡូអញ្ចឹងណាតែបើថាអ្នកអកាំងគីឡូវិញតើមួយឈុតហ្នឹងអស់តែ2គីឡូទេប៉ុន្តែមួយឈុតនេះខ្ញុំសូមនិយាយថាបងចំណាយមួយឈុតនេះ49មួយឈុត49បងញ៉ាំអស់មួយឈុតហ្នឹងឡើងជិះបាត់ពី2គីឡូ4គីឡូទៅ6គីឡូហ្មងធានាជូនខ្ញុំអត់ហត់ទេប៉ាខ្ញុំក៏សារដែរចាឥឡូវខ្ញុំឲ្យតារាមួយដែលល្បីខ្លាំងគាត់100គីឡូជាង140គីឡូ150គីឡូអ្ហ140គីឡូជាងណា144គីឡូឥឡូវគាត់ញ៉ាំហ្មងថ្ងៃ3ថ្ងៃទេតាគាត់ញ៉ាំ3ថ្ងៃបាត់មួយគីឡូហើយចាតិចទៀតខ្ញុំហ្មងថ្ងៃទៀតខ្ញុំនឹងចេញប្រកាស Hello Dori ហ្មងថ្ងៃទៀតខ្ញុំនឹងចេញប្រកាសចាអ្នកដែលជាតារាល្បីល្បីធាត់ឲ្យប្រើកាហ្វេខ្ញុំទៅស្គមប្រហែលថ្ងៃទៀតចេញម្ដងមួយម្ដងមួយតែសារកាហ្វេហ្នឹងវាអត់សូវមានស្តុកច្រើនស្តុកតិចហ៎អញ្ចឹងខ្ញុំអត់សូវជាសម្រុកខ្លាំងណាស់ឯចាំតារាជួយទាំងអស់ខ្ញុំសម្រុកឡាយលក់មកចាមកឈុតនេះចំណាយលុយមិនខកម្ដងតានីជូនបើនិយាយរសជាតិឆ្ងាញ់ខ្លាំងណាស់កាហ្វេនេះឆ្ងាញ់ខ្លាំងណាស់ភ្ញៀវខ្លះគាត់ថាកាហ្វេឆ្ងាញ់ជាងកាហ្វេពូជាក៏មានដែរតានីជូនចាមកឈុតនេះ49មកឈុត49ឡើងជិះបាត់ពី2ទៅ6គីឡូតានីដល់បាត់តានីដឹងតើរៀនស្អាតតានីដឹងស្គមកាហ្វេញ៉ាំថ្ងៃ2ចប់2ចប់ទៅ3ចប់តាមចំនួនចិត្តបង fiber មកចប់កាហ្វេពេលព្រឹកមុនបាយ15នាទី fiber មុនគេងកន្លះម៉ោងចាម៉ាសែនហ្នឹងឡើងជិះបាត់ពី2ទៅ4គីឡូទៅ6គីឡូ49ដុល្លារធានាជូនចាបើនិយាយពីរសជាតិខ្ញុំធានាថាឆ្ងាញ់ខ្លាំងហើយដូចម្សិលមិញខ្ញុំបាន feedback ភ្ញៀវគាត់ញ៉ាំអស់មួយឈុតហ្នឹងគាត់បាត់11គីឡូគាត់ម្ចាស់សម្អាងការចាគាត់ញ៉ាំសម្អាងការគាត់ពីមុន76ឥឡូវសោះ65ឯងគាត់ថាអស់មួយឈុតហ្នឹងហើយឆ្ងាញ់គាត់ថាគាត់ប្រើអស់ហើយគាត់និយាយថាអត់ចាគាត់វល់សលេងឬអីបើវល់មកចាបើសលេងអត់និយាយប៉ះប្រែងទេណាអត់តែមានដែរនិយាយបើសលេងគាត់មកចាគាត់ប្រាក់អស់ហើយណាអត់បានផលទេគាត់ប្រាក់អស់ហើយបានផលទេគាត់ប្រាក់នេះគាត់ថាគាត់ចាយ49គាត់បាត់11គីឡូគាត់ថាគាត់វ៉ាវគាត់ប្រើឈុតមុខដែរឈុតមុខប្រើហើយក៏មុខស្អាតប្រើកាហ្វេក៏រៀងស្អាតចាទីមុនគាត់ប្រាក់តែថាមានតែលេងតែចឹងមែនពលសាខ្ញុំមុនទីមុនខ្ញុំគាត់ប្រាក់ផលិតផលគេអត់ស្អប់ទេតែខ្ញុំប្រាក់ផលិតផលសម្រាប់ខ្ញុំជិះនឹងមកអ៊ុយសាហាយស្អប់ពិតពិតទីមែនសោះសាហាយសម្រាប់តែខ្លួនសាខ្ញុំក៏វាសុំដែរអ៊ុយសុំកញ្ចក់មកលេបតែថាទៅមានថាស្រួលខ្លួនតែពេលមកអីវាតែបាត់ជើងគេក៏ស្រួលដែរមានទៅទៅទេខ្ញុំនេះតអស់តែមិនតដឹងមកនេះតទៅបោះផងស្អប់មែនតែទីត្រង់ហ្មងគឺស្អប់ពិតពិតអូគីឡូខាងណាតែមិនតខ្មួយស្រីខ្ញុំសុំតែចាយខ្ញុំក៏វានិយាយគេនិយាយថាស្អប់ពិតពិតហ្មងស្អប់ថាប៉ាគេថតទុកឲ្យហើយទៅទីនេះបាត់ក្រែមមកទៀតត្រីជូនឆ្ងាញ់ណាស់អត់ធ្វើទុកទេប៉ាខ្ញុំក៏ផ្សារដែរឆ្ងាញ់ណាស់អត់ធ្វើទុកទេប៉ាខ្ញុំក៏ផ្សារដែរនេះប្រូដែលខ្ញុំបញ្ជាក់ជូនបងប្អូនដើម្បីបង្ហាញពីគុណភាពហើយខ្ញុំយកតអ្នកធាត់ធាត់ទេឥឡូវនេះយកតារាមួយបងប្អូនចេញទៅតារាកសោដែរ140គីឡូនេះក៏ខិតកែងប្រហែលជាន់ណាស់អញ្ចឹងណាកែងទៅពេលរៀងគាត់ទៅធាត់ថ្ងៃមុននេះតារាម្នាក់140គីឡូ144គីឡូ3ថ្ងៃឥឡូវបាក់មួយគីឡូហើយនៅសល់143ចាត្រៀមតិចទៀតគឺបញ្ចេញពួកគាត់ម្ដងមួយម្ដងមួយចាហើយឥឡូវចាយបងរសជាតិឆ្ងាញ់ខ្លាំងអត់ធ្វើទុកប៉ាខ្ញុំក៏ផ្សារសុខភាពកុំភ័យបងប្អូនស្ដាប់ចម្លែងមិញម្ចាស់សម្អាងការគាត់សម្អាងការទេមកអីអឺចូលគាត់ស្រីនាងគោសម្អាងការស្រីនាងគោសម្អាងការគាត់ឈ្មោះស្រីនាងគោសម្អាងការចាពីមុន76ឥឡូវសោះ5អត់ដល់អស់និយាយទៅថាមួយឈុតចាំមួយឈុតនេះគាត់ឡើងជីកបាត់11គីឡូចាសូមបីបងប្អូនគាត់ក៏វ៉ាវដែរសូមញ៉ាំពួកគ្នាហើយឆ្ងាញ់ខ្លាំងអត់ធ្វើទុកស្រួលខ្លួនណាចាហើយបើនិយាយពីការញ៉ាំវិញបងដាក់ទឹកកកបានដាក់ទឹកកកញ៉ាំហ្នឹងណាខ្ញុំណែនាំដាក់ទឹកកកឲ្យឆ្ងាញ់កុំដាក់សម្ពាធខ្លួនឯង
តនតកតមិនអីទេហូបទៅឈុតខ្ញុំឲ្យបងមកសាឡាញ់ហ៎ឲ្យអ៊ុយហ៎មកឈុត49ឡើងជីកបាត់ពី2ទៅ4គីឡូទៅ6គីឡូមិនបាច់ភ័យយុទ្ធសាស្ត្រទីផ្សាររបស់ខ្ញុំយកអ្នកធាត់ធាត់មកធ្វើ BA ទីទីប្រជែងម្ដងមួយម្ដងមួយម្ដងមួយចា៎